ពីរដ្ឋធានី Washington នាងខ្ញុំខែសុនងសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកនាងនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីចាជាបន្តទៅនេះនាងខ្ញុំសូមជូនព័ត៌មានពិសដាជាលោកនាងជាទីមេត្រីអ្នកវិភាគនិងសកម្មជនរបស់គណៈបកប្រឆាំងរិះគន់លោកហ៊ុនសែនដែលផ្ដើមបង្ហោះសារលើ Facebook អគុណសន្តិភាពអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខយល់ថាការប្រើពាក្យអគុណសន្តិភាពនេះគ្រាន់តែជាការបិទបាំងនយោបាយខ្មៅកខ្វក់របស់លោកហ៊ុនសែនក្នុងការបន្តអំណាចរបស់ខ្លួនប៉ុណ្ណោះលោកថាស្ថានភាពសពថ្ងៃមិនមែនជាសន្តិភាពពេញលេញដែលពលរដ្ឋមានសក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តនោះទេគ្រាន់តែជារូបភាពសន្តិភាពคล้ายๆនៅក្រោមចុងកណ្ដុងនិងការហួងហែងដោយអំណាចនៃគណៈបកប្រជាជនកម្ពុជាប៉ុណ្ណឹងចំណែកទុក្ខវេទនានិងអយុត្តិធម៌របស់ប្រជាពលរដ្ឋគ្មានទីកន្លែងណាទៅអាចរកពីពណ៌បានទេម្ល៉េះហើយវាគ្រាន់តែជាស្ថានភាពស្ងប់ស្ងាត់ជារូបភាពក៏ប៉ុន្តែនៅក្តៅងុំនិងជ្រួលច្របល់នៅក្នុងចិត្តរបស់ប្រជាពលរដ្ឋពីព្រោះតែរោគយុតិធម៌មិនបានលោកកឹមសុខយល់ថាការអ្វីដែលលោកហ៊ុនសែនប្រឹងបំផុសយុទ្ធនាការអគុណសន្តិភាពនេះគឺដើម្បីព្យាយាមបិទបាំងនិងបង្វែរការឈឺចាប់ការចាប់អារម្មណ៍របស់ពលរដ្ឋខណៈដែលរដ្ឋាភិបាលលោកហ៊ុនសែនលែងល្បែងនយោបាយរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងរំលោភរដ្ឋធម្មនុញ្ញយុទ្ធនាការអគុណសន្តិភាពនេះគឺលោកហ៊ុនសែនបានប្រឹងធ្វើដើម្បីលុបលើទង្វើអាក្រក់របស់ខ្លួនក្នុងការបំផ្លាញគណៈបកប្រឆាំងខណៈតុលាការក្រុងកាត់ទោសលោកកឹមសុខនៅពាក់កណ្ដាលខែមករានេះសកម្មជនសំទោសលោកកឹមសុខានៅពាក់កណ្ដាលខែមករានេះសកម្មជនគណៈបកសង្គ្រោះជាតិលោកខុនចម្រឿនដែលកំពុងភៀសខ្លួននៅប្រទេសថៃនិយាយថាប្រទេសកម្ពុជាសប្តាហ៍មានសន្តិភាពសម្រាប់តែក្រុមគ្រួសាររបស់លោកហ៊ុនសែនតែប៉ុណ្ណាប្រមាណអ្នកតែប៉ុណ្ណោះលោកថាលោកមិនផ្ដល់តម្លៃដល់សន្តិភាពបែបនេះនោះទេអសន្តិភាពសន្តិភាពពួកគាត់ទី3អ្នកគ្រួសារគាត់ទេទូទៅគឺពួកយើងកំពុងពោមនឹងការលាក់ប្រឈមនឹង EVA GSP ប្រឈមនឹងគ្រោះរាំងស្មុគនេះទៀតប្រឈមទៅមុខជីវរដ្ឋគឺទូលំបាកទៅធ្ងន់ទៅបាទលោកហ៊ុនសែនសរសេរនៅលើ Facebook នៅថ្ងៃទី2ខែមករាថាសាររបស់លោកបំផុសឲ្យអគុណសន្តិភាពមានតម្លៃមិនសាបសូន្យឡើយលោកបន្តទៀតថាអ្នកណាដែលត្រូវការសន្តិភាពដែលលើកលែងតែពួកភេរវករប៉ុណ្ណោះដែលចង់បំផ្លាញសន្តិភាពចំណែកមន្ត្រីរបស់លោកហ៊ុនសែនក៏នាំគ្នាបង្ហោះសារអគុណសន្តិភាពយ៉ាងប្រងព្រឹត្តពេញ Facebook ចាំលោកនាងជាទីមេត្រីសហភាពសហជីពកម្ពុជាដែលដឹកនាំដោយលោករងឈុនក្រុងនឹងរៀបចំសន្និសីទសារព័ត៌មានមួយស្ដីអំពីយុទ្ធនាការដើម្បីរក្សា EBA នៅថ្ងៃទី3ខែមករាស្អែកនេះនៅទីស្នាក់ការសមាគមស្ថិតនៅក្នុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី2មករាបង្ហាញថានៅក្នុងឱកាសធ្វើសន្និសីទសារព័ត៌មាននោះក៏ជម្រាបជូនអំពីលទ្ធផលនៃការប្រមូលស្នាមមេដៃរបស់គណៈកម្មការនីក្នុងការក្នុងគោលបំណងអំពាវនាវដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យប្រឹងប្រែងដោះស្រាយយ៉ាងណាដើម្បីរក្សាទុក EBA សម្រាប់ទ្រទ្រង់ស្ថិរភាពកំណើននៅក្នុងវិស័យឧស្សាហកម្មកាត់ដេរសហភាពអឺរ៉ុបបានប្រមានដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនព្រមស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនោះទេការសម្រេចជាចុងក្រោយរបស់សហភាពអឺរ៉ុបថាត្រូវព្យួរ EBA ឬយ៉ាងណានោះនឹងធ្វើឡើងនៅខែកុម្ភៈឆ្នាំ2020សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់ធ្លាប់អះអាងថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងប៉ះពាល់ដល់កម្មករប្រមាណ750,000នាក់រួមនឹងគ្រួសាររបស់ពួកគេប្រមាណ300,000នាក់ទៀតដែលកំពុងរស់នៅពឹងផ្អែកទៅលើឧស្សាហកម្មកាត់ដេរទោះជាយ៉ាងណាក្តីរដ្ឋាភិបាលឯកបៈរបស់លោកហ៊ុនសែនតែងតែប្រកាសម្ដងហើយម្ដងទៀតថាមិនខ្វល់អំពីរឿងបាត់បង់ EBA នោះទេព្រោះរដ្ឋាភិបាលបានត្រៀមលក្ខណៈរួចរាល់ហើយសម្រាប់ពេលវេលានៃការបាត់បង់ EBA នេះលោកអ្នកនាងជាទីមេត្រីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំផាន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបម្រើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះ
គេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ Tick ពណ៌ខៀវនិងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA App នៅលើទូរស័ព្ទដៃទំនើប Smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណជាលោននាងជាទីមេត្រីសង្គមស៊ីវិលនិងក្រុមគ្រួសារជនរងគ្រោះក្រងរំលឹកខួប6ឆ្នាំជំវិញព្រឹត្តិការណ៍បាញ់សម្លាប់កម្មករនៅផ្លូវវែងស្រេងនិងនៅមុខរោងចក្រយ៉ាជីននៅស្នាក់ការមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់នៅព្រឹកថ្ងៃទី3ខែមករាស្អែកនេះប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅដែលរងគ្រោះក្នុងព្រឹត្តិការណ៍នោះហើយត្រូវបានអាជ្ញាធរចាប់ដាក់គុកផងមានប្រសាសន៍ថាការប្ររព្ធខូបនេះនឹងមានការរៀបរាប់រំលឹកឡើងវិញអំពីការឈឺចាប់របស់ជនរងគ្រោះពិធីបាំងស្កូលឧទ្ទិសកុសលដល់វីរៈបាតកោដែលបានបាត់បង់ជីវិតនៅក្នុងបុព្វហេតុទាមទារដំឡើងប្រាក់ឈ្នួល$160កាលពីដើមឆ្នាំ2014ហើយក្នុងគោលបំណងនោះគឺចង់បង្ហាញទៅដល់សាធារណជនក៏ដូចជាកម្មករកម្មការនីឲ្យគាត់នឹកឃើញពីអ្វីដែលជាការលះបង់របស់វិរៈបាតកោដែលបានស្លាប់បាត់បង់ជីវិតដើម្បីប្រាក់ខែ$160កាលពីឆ្នាំ2014កាលនោះហើយវាជាការរំលឹកនៅការឈឺចាប់ដែលទាហានឆាត់យោម911ព្រមទាំងសមត្ថកិច្ចដែលបានមកក្រាបលើពួកយើងខ្ញុំក៏ដូចជាបងប្អូនកម្មករផ្លូវវិញស្រីហើយនឹងការភាពអយុត្តិធម៌ដែលគេបង្ក្រាបគេធ្វើបាបវាយើងស្ទើរស្លាប់បាត់បង់ជីវិតហើយគេបានជោគយើងដាក់ពន្ធនាគារទៀតកាលពីថ្ងៃទី2និងថ្ងៃទី3ខែមករាឆ្នាំ2014កងកម្លាំងកងពលតូចទ័ពពិសេសឆាត់យងលេខ911របស់លោកចាប់ភក្តីបានប្រើហិង្សាបង្ក្រាបលើកម្មករដែលតវ៉ាទាមទារដំឡើងប្រាក់ឈ្នួល$160ការបង្ក្រាបដោយហិង្សានោះបណ្តាលឲ្យកម្មករចំនួន4នាក់ស្លាប់ម្នាក់បាត់ខ្លួននិងកម្មករជិត40នាក់ផ្សេងទៀតរងរបួសព្រមទាំងកម្មករ13នាក់ត្រូវបានចាប់ខ្លួនក្នុងនោះក៏មានលោកវុនពៅនិងអគ្គលេខាធិការនៃសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនផងដែរអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានអង្គភិបអ្នកណាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកណាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្រអំពីរឿងនេះបានទេដោយសារទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកអ្នកណាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនថ្លែងថាលោកមិនអាចឆ្លើយករណីនេះបានឡើយដោយលើកហេតុផលថាការចង់បានយុត្តិធម៌និងការចង់ឲ្យកងទ័ពឆាត់យងលេខ911ទទួលខុសត្រូវគឺមិនពាក់ព័ន្ធជាមួយនឹងលោកឡើយតែគាត់ទីទី911ទទួលត្រូវអរគុណទទួល911ថាគាត់ទទួលត្រូវអត់គឺបងមិនបង្ខំគាត់ទេកាលពីខែតុលាឆ្នាំ2014មេធាវីនៃក្រុមហ៊ុនមេធាវី Global Diligence ដែលមានទីតាំងនៅប្រទេសអង់គ្លេសលោក Richard Rogers បានប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC អំពីករណីសមត្ថកិច្ចប្រើហិង្សាលើអ្នកតវ៉ានៅផ្លូវវែងស្រេងនិងក្បែររោងចក្រយ៉ាជីនក្នុងពាក្យបណ្ដឹងនោះគឺចោទប្រកាន់មន្ត្រីអ្នកមានអំណាចក្នុងជួររដ្ឋាភិបាលកម្ពុជាពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលបានប្រព្រឹត្តក្នុងរយៈពេលជាង12ឆ្នាំចុងក្រោយនេះចាលោកនាងជាទីមេត្រីតកតងទៅនឹងព្រឹត្តិការណ៍បង្ក្រាបបង្ហូរឈាមនៅផ្លូវវែងស្រេងនិងនៅក្បែររោងចក្រយ៉ាជីននេះដែរមន្ត្រីសង្គមស៊ីវិលអំពាវនាវឲ្យអាជ្ញាធរបញ្ឈប់ទង្វើវាយបង្ក្រាបដោយហិង្សាបែបនេះតទៅទៀតស្ថិតនៅក្នុងចំណោមជនរងគ្រោះដទៃទៀតប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនថ្លែងថាឲ្យតែដល់ថ្ងៃទី2និងថ្ងៃទី3ខែមករាលោកតែងតែមានអារម្មណ៍ឈឺចាប់និងនឹកឃើញជានិច្ចនៅសកម្មភាពខូចខើអមនុស្សធម៌និងអយុត្តិធម៌ទាំងនោះទាំងប្រជាពលរដ្ឋទាំងមនុស្សជាតិផ្សេងៗគឺគាត់មិនចង់បានដំណើរការនៃការដោះស្រាយបែបហិង្សាដោយព្រៃផ្សៃណាមួយឡើយគាត់ចង់ឲ្យមានការដោះស្រាយបញ្ហាដោយឈរលើគោលការណ៍សន្តិវិធីដោយមានការជជែកគ្នាហើយមួយទៀតយើងចង់ឲ្យមានយន្តការច្បាប់មួយដែលផ្ដល់ភាពយុត្តិធម៌ពិតប្រាកដសម្រាប់អ្នកផ្សេងផ្សេងទាំងអ្នកទន់ខ្សោយទាំងគ្រប់មនុស្សដែលរស់នៅក្នុងប្រទេសកម្ពុជាមិនមែនយុត្តិធម៌មានស្តង់ដារពីរសម្រាប់អ្នកដែលប្រព្រឹត្តនៅអំពើហិង្សាមកលើជនរងគ្រោះបែរជារួចខ្លួនហើយជនរងគ្រោះបែរជាទទួលនូវភារកិច្ចធននៃការផ្ដំទាទោសទូយ៉ាងដូចជារូបខ្ញុំបាទជាដើម
ក្នុងព្រឹត្តិការណ៍បង្ក្រាបហិង្សានោះកងកម្លាំង PM ប៉ូលីសនិងទាហាននៃកងឆាត់យងលេខ911គ្រប់គ្រងដោយលោកចាប់ភក្តីបានចាប់ខ្លួនកម្មករនិងមន្ត្រីសង្គមស៊ីវិលសរុប23នាក់យកទៅដាក់គុកត្រពាំង plong ក្រោយមកតុលាការក្រុងភ្នំពេញបានកាត់ទោសពួកគេឲ្យជាប់ពន្ធនាគារ2ឆ្នាំរហូតដល់4ឆ្នាំពីបទញុះញង់ឲ្យមានអំពើហិង្សាបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងបទធ្វើឲ្យខូចខាតទ្រព្យសម្បត្តិអ្នកដទៃដោយចេតនាក៏ប៉ុន្តែទោសទាំងនេះត្រូវបានអនុវត្តត្រឹមតែរយៈពេល5ខែដែលពួកគេបានជាប់ឃុំហើយទោសដែលនៅសល់ត្រូវព្យួរអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនចោទកម្មករនិងមន្ត្រីសង្គមស៊ីវិលទាំងនោះថាជាអ្នកធ្វើចលាចលបះបោចង់ផ្ដួលរំលំរដ្ឋាភិបាលដូច្នេះរដ្ឋាភិបាលមានសិទ្ធិបង្ក្រាបចលាចលនេះលោកអះអាងថាក្នុងបរិបទបែបនេះការបាញ់សម្លាប់កម្មករនិងការវាយដំមន្ត្រីសង្គមស៊ីវិលមិនចាំបាច់មានការទទួលខុសត្រូវនោះទេករណីនេះគឺសមត្ថកិច្ចប្រើប្រាស់នៅកម្លាំងដើម្បីបង្ក្រាបនិងទប់ស្កាត់នៅបាតុកម្មបែបហិង្សាខុសច្បាប់ក្នុងការផ្ដួលរំលំរដ្ឋាភិបាលអញ្ចឹងនេះជាវិធានការស្របច្បាប់ដែលមិនទាមទារមានការទទួលខុសត្រូវនោះទេបាទខាងគណៈបកនយោបាយដែលរៀបចំបាតុកម្មខុសច្បាប់នឹងរួមទាំងអ្នកចូលរួមគឺជាអ្នកដែលត្រូវទទួលខុសត្រូវតាមផ្លូវច្បាប់ជនរងគ្រោះនិងអ្នកការពារសិទ្ធិមនុស្សចាត់ទុកការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌នេះថាជារឿងមិនអាចទទួលយកបានឡើយដោយគេចវេះពីការទទួលខុសត្រូវតាមផ្លូវច្បាប់ចាលោកនាងជាទីមេត្រីជាបន្តទៅនេះយើងខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូគឺលោកអំសំអាតតាមប្រព័ន្ធវីដេអូ Skype ជុំវិញបញ្ហានេះចាសូមជំរាបសួរលោកអំសំអាតបាទអំជម្រាបសួរអ្នកនាងខែសំណងបាទចាលោកអំសំអាតដូចលោកបានជ្រាបហើយអំពីសក្តិរេការតាក់តងទៅនឹងអង្គហ៊ុនសា6ឆ្នាំមកហើយមកដល់ថ្ងៃនេះគឺជាខួប6ឆ្នាំដែលរដ្ឋាភិបាលនិងស្ថាប័នយុតិធម៌ត្រូវបានមិនទាន់ត្រូវបានលើកយករឿងនេះដើម្បីមកស៊ើបអង្កេតឡើងវិញនៅឡើយតើធ្វើយ៉ាងម៉េចទៅដើម្បីផ្ដល់យុតិធម៌ដល់ជនរងគ្រោះនោះចារយៈពេល6ឆ្នាំមកនេះចាបាទសូមអរគុណហើយជាការពិតមែនពីឆ្នាំ2014តាមឆ្នាំ2014មកដល់តាមឆ្នាំ2020នេះវារយៈពេល6ឆ្នាំហើយដែលជនរងគ្រោះដោយការបង្ក្រាបនៅដោយអង្គភាពហិង្សាមួយនៅរោងចក្រចាក់ជាងក៏ដូចជាទៅវិញស្រេងដែលបន្តឲ្យមនុស្សស្លាប់មួយនាក់បាត់ខ្លួនមួយហើយនឹងរងរបួសរាប់ប្រភេទហើយនឹងមានការចាប់ខ្លួន23នាក់ទាំងបន្តរងចាំនៅពីយុទ្ធធររបស់គាត់ក៏ប៉ុន្តែអ្វីដែលការរងចាំរបស់គាត់ហ្នឹងហាក់ដូចជាយុទ្ធធរហ្នឹងនៅឯជើងពេកពីព្រោះរយៈពេល6ឆ្នាំយើងមិនឃើញមានដំណើរការវិវត្តណាមួយនៅក្នុងការស៊ើបអង្កេតដើម្បីស្វែងរកយុទ្ធធរសម្រាប់ជនរងគ្រោះនៅរឿងអំពើហិង្សានេះទេទៅទៅវិញយើងឃើញតែមានការឆ្លើយដាក់គ្នាទៅវិញទៅមករវាងអ្នកនយោបាយហើយដើម្បីគិតអំពីការទទួលខុសត្រូវក្នុងការស៊ើបអង្កេតនិងការស្វែងរកការពិតក៏ដូចជាយុត្តិធម៌សម្រាប់ជនរងគ្រោះនៅដែលរងគ្រោះដោយសារអំពើហិង្សានៅថ្ងៃនោះបាទយើងជាសង្គមស៊ីវិលយើងមិនគាំទ្រឲ្យមានអំពើហិង្សាណាមួយកើតឡើងទេទោះបីជាតាមរូបភាពណាក៏ដោយទាំងហើយបានជាករណីនេះយើងជាសង្គមស៊ីវិលយល់ឃើញថាវាជានិទានភាពមួយយ៉ាងធ្ងន់ធ្ងរសម្រាប់ព្រឹត្តិការណ៍ថ្ងៃ2ថ្ងៃ3មករាឆ្នាំ2019នោះដោយសារតែអំពើហិង្សាការបាញ់ឲ្យមនុស្សស្លាប់ការវាយឲ្យមនុស្សរងរបួសការបាញ់ឲ្យមនុស្សរងរបួសរាប់សិបនាក់ដែលយើងបានឃើញហើយទុយទៅវិញมันមានយុទ្ធសាស្ត្រទេអ្នកដែលត្រូវវាយតំហើយគេអាចចាក់ឲ្យគេចាប់ហើយការចោតកាន់ដាក់ពន្ធនាគារបន្ថែមទៀតនេះបើយើងធ្វើទៅលើការរលោភនោះបណ្ដេញថាការវាយតំនិងការធ្វើទរណកម្មពេលចាប់ខ្លួនគឺជារឿងរំលោភទៅខ្លួនក៏ហើយគាត់តែជារងគ្រោះនឹងត្រូវបានជាប់ពន្ធនាគារដាក់ពន្ធនាគារមួយតង់ទៀតដែលយើងហៅថារំលោភសិទ្ធិនោះមួយតង់ទៀតនេះវាជាការតៃមួយខ្ញុំណាហើយរឿងទាំងអស់នេះយើងមិនអាចខ្ញុំសោកស្ដាយតែរាល់ដងតែខ្ញុំសង្កេតឃើញទី1នៅមានតែព្រឹត្តិការណ៍ស្លាប់មនុស្សក្នុងការក្រាបឬការ
បាញ់ឲ្យមនុស្សស្លាប់តែងតែលើកឡើងថាទី1វាជាឧបទ្ទហេតុអញ្ចឹងជាឧបទ្ទហេតុដើម្បីឲ្យរួចផុតអំពីការទទួលខុសត្រូវនិងការស៊ើបអង្កេតរនអ្នកដែលពាក់ព័ន្ធជនដែលដាច់ដាល់ហ្នឹងទៅផ្ដន់ជាទោសទៅតាមផ្លូវច្បាប់ទី2លើកឡើងថាក្រុមបាតកោឬក៏បាតកម្មនឹងធ្វើឡើងហិង្សាដើម្បីផ្ដួលរំលំរដ្ឋាភិបាលប៉ុន្តែយើងមើលទស្សនវិជ្ជាជាក់ស្ដែងនៅពេលដែលព្រឹត្តិការណ៍ដែលកើតឡើងហ្នឹងគឺកម្មករទាំងអស់ហ្នឹងធ្វើការទាមទារទៅលើប្រាក់ខែគោល$160ក្នុងមួយខែបាទហើយក្រោយមកយើងឃើញថាការដំឡើងប្រាក់ខែគោលសម្រាប់កម្មករនេះគឺមានការដោះស្រាយហើយដំឡើងមែនបាទអញ្ចឹងព្រឹត្តិការណ៍ហ្នឹងគឺជាការដែលធ្វើពីមុនមកយើងឃើញជារឿងមួយអហិង្សាហើយតែទាមទារនៅប្រាក់ខែគោល$160នេះទេតែក្រោយមកគេជាប់ព្រឹត្តិការណ៍ទាំងអស់ហ្នឹងជាមួយនឹងរឿងនយោបាយបានប្រើប្រាស់នៅអំពើហិង្សាក្នុងការបង្ក្រាបហើយក្រោយពីបង្ក្រាបมันមានការស្វែងរកយុត្តិធម៌มันមានការស៊ើបអង្កេតដើម្បីរកការពិតរកអ្នកដែលពាក់ព័ន្ធជនដែលដាល់ឬក៏ជនណាដែលមានការពាក់ព័ន្ធនៅក្នុងព្រឹត្តិការណ៍អំពើហិង្សាហ្នឹងចូលទៅផ្ដន់ទោសតាមផ្លូវច្បាប់ទីព្រោះយើងឃើញនៅពេលដែលបង្ក្រាបហ្នឹងថាសួរថាអ្នកណាដែលមានអាវុធនៅនឹងដៃអ្នកណាដែលធ្វើការបាញ់ប្រហារទៅលើបកម្មករបើសិនជាថាមានអ្នកដែលប្រើប្រាស់អាវុធយើងឃើញកងកម្លាំងរាប់សិបបើមានអ្នកដតីដែលប្រើប្រាស់អាវុធហ្នឹងគឺគេអាចនឹងមើលឃើញគេអាចនឹងចាត់ជាការពីបបាទអញ្ចឹងបើសិនជាយើងចោទទៅលើអ្នកដតីហើយបើសិនជាចោទទៅលើអ្នកណាក្រុមណាមួយវាទាល់តែយើងធ្វើការស៊ើបអង្កេតធ្វើការស្រាវជ្រាវរកផុសតាងឲ្យឃើញថាតើក្រុមណាគណៈបកណាអ្នកណាដែលអ្នកពាក់ព័ន្ធនៅក្នុងហ្នឹងបង្ហាញផុសតាងដើម្បីផ្ដល់ផលប្រយោជន៍ឲ្យយុត្តិធម៌ទៅដល់ជនរងគ្រោះដែលរងគ្រោះនៅក្នុងអំពើហិង្សាហ្នឹងយើងមិនអាចឆ្លើយថាអានេះវាជារឿងមួយដែលរដ្ឋាភិបាលចាំបាច់ធ្វើតបក្រាបឬក៏ក្រុមនឹងបះបោព្រោះអត់មានប្របាយការណ៍មួយណាដែលបង្ហាញអំពីផលិតផលនៃការស៊ើបអង្កេតហ្នឹងឲ្យបានប្រកបជាទេអញ្ចឹងហើយបានខ្ញុំថាកត្តានៃនយោបាយនេះវាធ្វើឲ្យរាំងស្ទះនៅការស្វែងរកយុត្តិធម៌សម្រាប់ជនដែលរងគ្រោះហ្នឹងគាត់រងគ្រោះទាំងអ្នករងគ្រោះរសារអំពើហិង្សាវាយដំទរណកម្មហើយមានការជាប់ពន្ធនាគារបន្ថែមទាំងអ្នកដែលស្លាប់ទាំងអ្នកបាត់ខ្លួនទាំងអ្នកដែលរងរបួសមកទល់ពេលនេះបានតែមកទទួលពាក្យឬក៏បានតែមកការឈឺចាប់រងចាំនៅយុត្តិធម៌រងចាំនៅកូនត្រឡប់មកផ្ទះវិញដែលកូនបាត់រាប់មកដល់ពេលនេះ6ឆ្នាំហើយបើអ្នកបាត់ខ្លួនហើយមិនមានដំណឹងណាមួយអំពីអ្នកដែលបាត់ខ្លួននឹងទេហើយភាពយុត្តិធម៌សម្រាប់អ្នកដែលស្លាប់អ្នកដែលរងរបួសឬក៏អ្នកដែលគេវាយហើយត្រូវចាប់តពន្ធនាគារក៏មិនទាន់មានពន្លឺដែរចុងក្រោយគ្រាន់តែបានឆ្លើយឆ្លងដាក់គ្នារវាងអ្នកនយោបាយនិងអ្នកនយោបាយដើម្បីកិច្ចពីការទទួលខុសត្រូវកិច្ចពីការស្វែងរកយុត្តិធម៌សម្រាប់អ្នកទាំងអស់គ្នាហ្នឹងហើយអានេះវាជាវប្បធម៌និទានភាពមួយយ៉ាងធ្ងន់ធ្ងរបង្កភាពនិទានភាពមួយដែលជាវប្បធម៌មួយអាក្រក់ណាអាចរញច្រានឲ្យមានអំពើហិង្សារបៀបនេះតទៅទៀតពីព្រោះបើយើងមិនបញ្ចប់នៃវប្បធម៌នីតិរដ្ឋដើម្បីស្វែងរកយុត្តិធម៌ស្វែងរកការពិតដើម្បីទប់ស្កាត់កុំឲ្យមានអំពើហិង្សាតទៅទៀតអញ្ចឹងអំពើនឹងកើតតទៅទៀតព្រោះកើតហើយមិនត្រូវបានទទួលខុសត្រូវអ្នកដែលប្រព្រឹត្តអ្នកដែលពាក់ព័ន្ធមិនត្រូវបានយកទៅតាមទីតោះទៅតាមផ្លូវច្បាប់អាហ្នឹងវាជាការលើកទឹកចិត្តឲ្យមានអារិបអំពើហិង្សានឹងតទៅទៀតទេចាលោកអំសម្អាតចំណុចនេះដោយលោកបានស្ដាប់ឮហើយនៅក្នុងសេចក្តីរាយការណ៍គឺថានៅក្នុងសំណុំរឿងនេះអនុប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលនឹងជាអ្នកណែនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីននឹងក៏បានងាកទៅបែចោតកម្មករនិងមន្ត្រីសង្គមស៊ីវិលទៅវិញដែលជាជនរងគ្រោះនឹងថាជាអ្នកធ្វើឲ្យមានចលនាបះបោចង់ផ្ដួលរំលំរដ្ឋាភិបាលអីទៅវិញទេដូច្នេះបញ្ហានឹងរដ្ឋាភិបាលមានសិទ្ធិនៅក្នុងការវាយប្រក្រាបតើក៏ដោយម្ល៉េះទៅដើម្បីឲ្យជនរងគ្រោះគាត់ទទួលបានយុត្តិធម៌បានបើស្ថាប័នយុត្តិធម៌បកស្រាយបែបនេះទៅហើយលោកចា៎បាទបញ្ហាទាំងអស់នេះហើយដែលវាធ្វើឲ្យមានការរិះគន់ខ្ញ
ងន់ធ្ងរសម្រាប់ប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសយើងហើយក៏វាមានឲ្យមានការរិះគន់យ៉ាងធ្ងន់ធ្ងរទាក់ទងនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសយើងហ្នឹងហើយក៏គេថាវាជាការបន្តនៅវប្បធម៌និទានភាពដ៏អាក្រក់មួយសម្រាប់ទឹកភាពដែលកើតឡើងវាមិនមែនតែករណីវិញស្រីនឹងមួយទេយើងឃើញបាក់បែកគ្នានឹងមានករណីច្រើនដូចបាក់ខ្នល់ដូចនៅស្ពានអាកាសស្ទឹងមានជ័យអីជាដើមក៏មានការបាញ់ស្លាប់អីដែរប៉ុន្តែអ្វីដែលជាចម្លើយបានតែមួយសោកស្ដាយហើយវាជាឧបតហេតុឬក៏ជាព្រឹត្តិការណ៍មួយដែលថាបះបោដើម្បីធ្វើការបង្ក្រាបប៉ុន្តែយើងត្រូវតែសិក្សាឲ្យបានពិតប្រាកដអំពីព្រឹត្តិការណ៍ដែលកើតឡើងហ្នឹងហើយដើម្បីឲ្យមានភាពយុត្តិធម៌សម្រាប់ជនរងគ្រោះក៏ដូចជាការទប់ស្កាត់នៅអំពើហិង្សាទាំងអស់ហ្នឹងគឺវានៅលើឆន្ទៈប្រកបជារបស់រដ្ឋាភិបាលរបស់អាជ្ញាធរដែលពាក់ព័ន្ធហ្នឹងធ្វើការស៊ើបអង្កេតទៅបើយើងចោទថាគណៈបកនេះក្រុមនោះអ្នកនេះអ្នកនោះធ្វើការស៊ើបអង្កេតឲ្យឃើញទៅហើយចាត់វិធានការតាមផ្លូវច្បាប់ទៅអាហ្នឹងបានគេហៅថាវាជារឿងមួយដែលស្វែងរកយុត្តិធម៌វាជារឿងមួយដែលត្រូវតែមានការលុបបំបាត់នៅអំពើនិតនភាពដើម្បីកុំឲ្យកើតឡើងបាទពីព្រោះបើសិនជាយើងគ្រាន់តែស្រាយថាអូអាហ្នឹងវាជាការប៉ុនប៉ោបដូចរំលំរដ្ឋាភិបាលអាហ្នឹងវាជាឧបតហេតុចោះអ្នកបាត់បង់ជីវិតអ្នកស្លាប់ថាអ្នកដែលរងគ្រោះដោយសារឧបតហេតុអត់ដែលដោយសារព្រឹត្តិការណ៍អំពើហិង្សាហ្នឹងតើយុត្តិធម៌ទៅត្រង់ណាអញ្ចឹងតើប្រព័ន្ធយុត្តិធម៌របស់យើងតើតួនាទីយ៉ាងម៉េចដើម្បីស្វែងរកយុត្តិធម៌នៅក្នុងសង្គមស្វែងរកយុត្តិធម៌ឲ្យស្វែងរកការពិតយុត្តិធម៌ដល់ជនរងគ្រោះហើយធ្វើម៉េចដើម្បីទប់ស្កាត់និងលុបបំបាត់របស់ជាតិអំពើហិង្សារបៀបនេះតទៅទៀតអញ្ចឹងខ្ញុំមើលទៅឃើញថារឿងនេះវាជាការសោកស្ដាយតែការ6ឆ្នាំហើយយើងមិនអាចបើរោគផលិតផលឬក៏បញ្ជឿននីតិវិធីក្នុងការស៊ើបកេតរកការផ្ទុះក៏យុទ្ធធរសម្ពន្ធព្រោះអានេះវាជារឿងអយុត្តិធម៌ធ្ងន់ធ្ងរវាជារឿងនីតិធម៌ភាពមួយធ្ងន់ធ្ងរណាស់សម្រាប់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាយើងបាទចាលោកអំសម្អាតតាក់ទងទៅនឹងរឿងនេះដោយលោកបានរៀបរាប់អញ្ចឹងអ្នកស្លាប់អ្នករបួសมันបានទទួលសំណងជំងឺចិត្តអីទេហើយអ្នកដែលចាប់ខ្លួននៅពេលនោះនឹងក៏នៅជាប់បណ្ដឹងក្នុងតុលាការហើយពួកគាត់បានទាមទារឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់លោកអំសម្អាតយល់ថាសំណុំរឿងនេះនៅនឹងថ្កល់អញ្ចឹងហើយជនរងគ្រោះគាត់រត់តែរងនៅការរំលោភសិទ្ធិមនុស្សសិទ្ធិរបស់គាត់នឹងផ្ទួនហើយពាក្យបណ្ដឹងក៏នៅតែជាប់នៅតុលាការនៅឡើយតើគួរធ្វើដូចម្ដេចទៅដើម្បីឲ្យគាត់បានមានសិទ្ធិសេរីភាពពេញលេញនៅក្នុងការរស់នៅបើធ្វើតបតគាត់រងគ្រោះទៅហើយនេះចាបាទខ្ញុំក៏យល់ថាបើសិនជារឿងនេះវាកើតទៅហើយហើយនៅក្នុងតុលាការអញ្ចឹងនីតិវិធីរបស់តុលាការនេះគួរតែបន្តឿនទៅហើយធ្វើការជំនុំជម្រះតុលាការជាន់ខ្ពស់ហ្នឹងគួរតែធ្វើការជំនុំជម្រះហើយបើសិនជានេះជាជំនុំពោបើអាចជំនះការចោទប្រកាន់បានលក្ខខណ្ឌចាត់ប្រកាន់សម្រាប់ពួកគាត់ទៅកុំឲ្យគាត់រងគ្រោះអយុត្តិធម៌ហើយអយុត្តិធម៌ទៀតបានន័យថាការវាយដំនិងការធ្វើទរណកម្មអ្នកដែលធ្វើវាយដំនិងធ្វើទរណកម្មគឺអត់មានទោសអ្នកដែលត្រូវគេវាយហើយគេចាប់គេដំទៀតទោសទៀតអាហ្នឹងវាមើលទៅភាពអយុត្តិធម៌ឬក៏ភាពការរំលោភទៅលើសិទ្ធិរបស់គាត់ហ្នឹងវាធ្ងន់ធ្ងរតែគេមើលឃើញគេមិនអាចទទួលយកបានទេអញ្ចឹងធ្វើយ៉ាងណាដើម្បីឲ្យប្រព័ន្ធយុត្តិធម៌របស់យើងនឹងคลายទៅជាប្រព័ន្ធយុត្តិធម៌មួយឯករាជ្យហើយជាជំនឿទុកចិត្តរបស់ពលរដ្ឋហើយទី2គឺដើម្បីការពារផលប្រយោជន៍សង្គមបង្ការរោគផលប្រយោជន៍សម្រាប់សង្គមក៏ដូចជាជនរងគ្រោះទូទៅនៅក្នុងសង្គមមួយហ្នឹងឲ្យមានភាពយុត្តិធម៌របស់សម្រាប់ពួកគាត់អ្នកណាដែលធ្វើខុសទោះបីជាគណៈបកណាក្រុមណាមនុស្សកណាបកគលណាក៏ដោយដែលប្រព្រឹត្តអំពើហិង្សាឬក៏ធ្វើខុសនឹងច្បាប់អានឹងយើងត្រូវតែអនុវត្តទៅតាមផ្លូវច្បាប់ដោយការស៊ើបអង្កេតនិងការស្រាវជ្រាវដោយឯករាជ្យនិងផ្ដល់យុត្តិធម៌សម្រាប់ជនរងគ្រោះបាទចានេះខ្ញុំសូមអរគុណច្រើនលោកអំសម្អាតដែលបានចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីនៅពេលនេះសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនចាបាទជម្រាបលាSay it right.
ចលនានាងជាទីមេត្រីក្រុមយុវជននិងមន្ត្រីសង្គមស៊ីវិលចង់ឃើញរដ្ឋាភិបាលមានយុទ្ធសាស្ត្រច្បាស់លាស់ការពារព្រំដែនដែលបានបោះបង្គោលរួចហើយសម្រាប់បាន 84% ឲ្យបានគង់វង្សប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនិងជាប្រធានក្រុមការងារ100រាត្រីលោកមួងសុនីដែលចោះសើបអង្កេតរឿងនេះថ្លែងនៅថ្ងៃទី2មករាថាក្រមពលរដ្ឋនៅតែមានមន្ទិលនិងមិនទុកចិត្តរដ្ឋាភិបាលព្រោះរដ្ឋាភិបាលព្យាយាមលាក់បាំងព័ត៌មានជាច្រើនស្ដីអំពីបញ្ហាព្រំដែននឹងវៀតណាមជាពិសេសរដ្ឋាភិបាលបានប្រើប្រាស់សន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985សម័យវៀតណាមគ្រប់គ្រងកម្ពុជានិងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រំលោភរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991រឿងសំខាន់មួយទៀតដែលយើងត្រូវគិតទាំងរដ្ឋាភិបាលក៏ដូចជាគុំស៊ីវិលហ្នឹងណាបាទយើងតែដឹងថាវៀតណាមគាត់អត់បោះបង់ចោលនៅគំនិតនឹងការឈ្លានពានកម្ពុជាយើងទេនេះយើងត្រូវចងចាំទាំងអស់គ្នាហើយវៀតណាមគេនៅបន្តយុទ្ធសាស្ត្រជាច្រើនក្នុងការឈ្លានពានកម្ពុជាហើយធ្វើឲ្យខ្មែរយើងបែកបាក់គ្នាដូច្នេះរឿងទាំងនេះដែលខ្ញុំគិតថារដ្ឋាភិបាលត្រូវស្រាវជ្រាវអំពីយុទ្ធសាស្ត្រហើយធ្វើការរួមគ្នាដើម្បីយើងការពារទឹកដីប្រទេសជាតិរបស់យើងលោកមួងសេនីបន្ថែមថាពលរដ្ឋរស់នៅខេត្តស្វាយរៀងតែងត្អូញត្អែរឿងវៀតណាមបោះបង្គោលព្រំដែនបំពានចូលទៅដីស្រែរបស់ពលរដ្ឋខ្មែរអស់រាប់រយហិកតានៅស្រុកចន្ទ្រាខេត្តស្វាយរៀងចំណុចបង្គោលព្រំដែនលេខ194ដល់199ត្រូវតែរកវិធីសាស្ត្រការពារព្រំដែនដែលបានបោះហើយហ្នឹងព្រោះវៀតណាមក៏ក្លេចត្រឡប់ចាស់បោះហើយក្តីកុំទុកចិត្តថាគាត់ទទួលស្គាល់អត់ទេវៀតណាមមកតាមខ្ញុំមើលអតិចររបស់គាត់ពីវិធីសាស្ត្រការពារដែរមានទី1វាពាក់ព័ន្ធទៅនឹងប្រជាពលរដ្ឋដែលត្រូវនៅក្នុងបាទគេហៅថារបងការពារព្រំដែននេះត្រូវតែបង្កើតឲ្យមានអញ្ចឹងរបងហ្នឹងវាត្រូវតែមានអីគឺមានផ្លូវក្បាត់ព្រំដែនបាយក្បាត់ព្រំដែនហើយការអភិវឌ្ឍនៅតាមរដ្ឋព្រំដែនមិនមែនយើងធ្វើទៅលើតួអច្រកអន្តរជាតិធំទេគឺយើងត្រូវតែធ្វើនៅតាមរដ្ឋព្រំដែនទាំងមូលតែម្ដងឆ្លើយតបទៅនឹងរឿងនេះទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសកិច្ចការព្រំដែនលោកវ៉ាកំហុងប្រាប់អាស៊ីសេរីនៅថ្ងៃទី2មករាថារដ្ឋាភិបាលទទួលខុសត្រូវចំពោះបញ្ហានេះហើយការបោះបង្គោលព្រំដែនសម្រាប់បាន 84% កន្លងមកដើម្បីការពារទឹកដីឲ្យគង់វង្សចំពោះសំណួរដែលសួរថាតើរដ្ឋាភិបាលអាចធានាបានទេថាបង្គោលព្រំដែនឲ្យបានបោះរួចសម្រាប់បាន 84% និងមិនធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីបន្តទៅទៀតនោះលោកវ៉ាកំហុងឆ្លើយតបថាសំណួរនេះគឺជាការមើលងាយគណៈកម្មការព្រំដែនដោយលោកថ្លែងថាព្រោះការបោះបង្គោលព្រំដែនកន្លងទៅប្រសិនបើឲ្យគេរំលោភទឹកដីខ្មែរតើបោះបង្គោលដើម្បីអ្វីគេធ្វើសំណួរហ្នឹងដែរបងអូនបើយើងបោះឲ្យគេចូលរំលោភគេបោះធ្វើអីសួររបស់គេយកខ្មែរហ្នឹងហើយយើងមានរាយទទួលក៏ទៅរដ្ឋាភិបាលមួយប៉ុណ្ណានេះយើងបោះឲ្យគេរំលោភទៅប្រែទៅសួរយ៉ាងតែអត់ត្រូវគេចេះធ្វើនេះកុំធ្វើទេបងទុកចោលទៅបើគេណែនាំគេបោកកាន់កាប់ក្រោយគេធ្វើទៅល្អជាជាងមិនហ្នឹងតែមកស្វែងមិនចាំមិនបាច់ជួយទៀតអីបើថាទៅថាធ្វើល្អធ្វើបានប្រយោជន៍ការពារមោទនភាពធ្វើឲ្យគេរំលោភធ្វើគេឲ្យបាត់បង់ទឹកដីធ្វើទៅអីអត់មានប្រយោជន៍កម្ពុជាមានព្រំដែនជាប់នឹងប្រទេសវៀតណាមចំនួន1245គីឡូម៉ែត្រការ៉េដែលត្រូវបោះបង្គោលព្រំដែនសរុបចំនួន371បង្គោលបច្ចុប្បន្នប្រទេសទាំងពីរបានបោះបង្គោលរួចរាល់ចំនួន315បង្គោលស្មើនឹង 84% ហើយបង្គោលដែលនៅសល់គឺមានចំនួន56ទៀតដែលស្ថិតនៅក្នុងខេត្តរតនគិរីមណ្ឌលគិរីត្បូងឃ្មុំស្វាយរៀងខេត្តកណ្ដាលនិងខេត្តតាកែវចូលនៅនាងកញ្ញាទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចានាងខ្ញុំខែសនងព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនគ្រប់ប្រការចានាងខ្ញុំសូមអរគុណនិងសូមជម្រាបលា